គោលបំណងធម្មផុតរបស់វិជាសាន CEO គឺយើងចង់ចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់មុខមាត់ប្រទេសកម្ពុជាក៏ដូចជាជំរុញប្រទេសកម្ពុជាឲ្យក្លាយជាប្រទេសដែលមានបានឆាប់រហ័សតើយើងសម្រេចបេសកកម្មនេះដោយរបៀបណាគឺយើងធ្វើការបណ្ដុះបណ្ដាលធនធានរបស់យើងឲ្យមានគុណភាពខ្ពស់មានសមត្ថភាពពូកែក្នុងការក្លាយទៅជាបុគ្គលពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែដែលមានសមត្ថភាពប្រកួតប្រជែងជាមួយនឹងធនធានបរទេសបានបន្ថែមលើសពីអ្វីដែល CEO របស់ក្លឹបរបស់យើងកំពុងតែធ្វើការបណ្ដុះបណ្ដាលម្ចាស់ជីវកម្មទូទាំងប្រទេសឲ្យមានការបំលែងការដឹកនាំការគ្រប់គ្រងពីលក្ខណៈគ្រួសារទៅស្តង់ដារវិទ្យាស្ថាន CEO របស់យើងកំពុងតែធ្វើការបណ្ដុះបណ្ដាលនិស្សិតថ្នាក់បរិញ្ញាបត្រមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិការជ្រើសរើសបណ្ដុះបណ្ដាលនិស្សិតថ្នាក់បរិញ្ញាបត្រមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលយើងមើលឃើញអំពីឱកាសនិងសារៈសំខាន់ក្នុងការបង្កើតសហគ្រិនកម្ពុជាឲ្យបានកាន់តែច្រើនដើម្បីចាប់យកឱកាសនៅក្នុងសមរកម្មសេដ្ឋកិច្ចអាស៊ាននិងសកលភាវូបនីយកម្មការបង្កើតសហគ្រិនបានច្រើនគឺដោយសារតែសារៈសំខាន់នៃអត្ថប្រយោជន៍របស់សហគ្រិនគឺមានអត្ថប្រយោជន៍ធំធេងមែនទែនដែលលើសពីការមើលឃើញធម្មតារបស់យើងទាំងអស់គ្នាសហគ្រិនបង្កើតឲ្យមាននៅផលិតផលសេវាកម្មសម្រាប់សង្គមជាតិសហគ្រិនបានបង្កើតនូវការងារធ្វើជាច្រើនសម្រាប់មនុស្សជាច្រើននៅក្នុងប្រទេសរបស់យើងសហគ្រិនបានបង្កើតនិងអភិវឌ្ឍគុណភាពធនធានមនុស្សនៅកន្លែងការងារផ្ទាល់សហគ្រិនគឺជាអ្នកចូលរួមចំណែកក្នុងការបង្កើនជួនរដ្ឋដែលបង្កើតចំណូលជួនរដ្ឋបានកាន់តែច្រើនដើម្បីខ្លាយទៅជាវិជាស្ថានគំរូនិងនាំមុខមួយនៅកម្ពុជាថ្នាក់ដឹកនាំនៅគណៈគ្រប់គ្រងនៃវិជាស្ថាន CEO បានកិត្តិកម្មប្រឹងប្រែងរិះរកវិធីក្នុងការបង្កើតនូវកម្មវិធីដែលមានលក្ខណៈស្តង់ដារអន្តរជាតិក៏ដូចជាការរៀបចំនូវអត្ថប្រយោជន៍ផ្ដល់ជូនទៅដល់និស្សិតរបស់ខ្លួនដែលមានដូចជាកម្មវិធីបំផ្លាស់បំប្រែជីវិតដើម្បីជួយឲ្យនិស្សិតខ្លាយជាអ្នកដឹកនាំដែលមានឆន្ទៈនិងផ្លូវកំណត់វិជ្ជាមានរៀបចំការសិក្សាដែលមានការអនុវត្តផ្ទាល់ឲ្យនិស្សិតរបស់យើងវឹកហាត់ប្រើប្រាស់ភាសាអង់គ្លេសរយៈពេល4ឆ្នាំពេញការវឹកហាត់ប្រើប្រាស់កុំព្យូទ័រឲ្យមានភាពស្ទាត់ជំនាញបងប្អូននិស្សិតឲ្យមានជំនាញទំនាក់ទំនងពូកែនិយាយជាសាធារណៈពូកែនិងខ្លាចជាអ្នកដឹកនាំពូកែបានឆាប់រហ័សនិស្សិតទទួលបានសេវា Brain Scan រកឃើញសក្តានុពលរបស់គេពីកំណើតដើម្បីគេអាចរៀបចំផែនការជីវិតរបស់គេបានល្អធានានិស្សិតឲ្យមានការងារធ្វើ 100% បន្ទាប់ពីចប់ការសិក្សារយៈពេល4ឆ្នាំលើសពីនេះទៅទៀតវិទ្យាស្ថាន CEO ជួយនិស្សិតរបស់យើងដែលបានត្រៀមខ្លួនផ្នែកសហគ្រិនឲ្យទទួលបាននូវឱកាសវិនិយោគពី CEO របស់ក្លឹបនិងឱកាសបានជួបបានស្គាល់ជាមួយនឹងម្ចាស់អាជីវកម្មទូទាំងប្រទេសតាមរយៈ CEO Master Club ជាចុងក្រោយសូមជូនពរដល់បងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតែសិក្សាថ្នាក់ទី12ហើយត្រៀមប្រឡងបាក់ឌុបនាពេលខាងមុខឆាប់ឆាប់សូមឲ្យបងប្អូនបានទទួលជោគជ័យក្នុងការប្រឡងបាននិទេសល្អហើយត្រៀមខ្លួនក្នុងការប្រឡូកសិក្សាបន្តទៀតនៅថ្នាក់មហាវិទ្យាល័យហើយជ្រើសរើសនៅមហាវិទ្យាល័យណាដែលនាំបងប្អូនទៅរកនៅភាពជោគជ័យដល់ដងឧត្តមសម្រាប់អនាគតរបស់បងប្អូនសូមជូនពរបាទដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សមកទទួលការបណ្ដុះបណ្ដាលផ្នែកបរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនិស្សិតនឹងទទួលបានការសិក្សាបន្ថែមលើជំនាញភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការរកឃើញទេពកោសល្យជោគជ័យពីកំណើតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនឹងទទួលបានប្រាក់ចំណូលខ្ពស់ព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6 555 023ការ៉េ6 999វិជាស្ថាន CEO ខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនង
និងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ខ្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ
សុខសប្បាយបងប្អូនទាំងអស់គ្នាចាសុខសប្បាយទេណោះចាអ្នកគូមានពេលតែ20នាទីគូណាចាអញ្ចឹងជាដំបូងសូមអរគុណដល់ប្រជាស្ថាន CEO ចាដែលបានផ្តល់ឱកាសឲ្យខ្ញុំមកជួបបងប្អូននៅទីនេះនេះគឺជាលើកដំបូងសម្រាប់ខ្ញុំមិនដឹងថានិយាយទៅវាខ្វះចន្លោះឬក៏វាលើសលោះត្រង់ណាសូមមេត្តាអភ័យទោសចាខ្ញុំឈ្មោះកងសុខុងជាសាស្ត្រាចារ្យនៃវិទ្យាល័យបាក់ទូកបង្កើតពីបទពិសោធន៍នៃការបង្រៀនរបស់ខ្ញុំគឺ27ឆ្នាំហើយខ្ញុំចេញបង្រៀនតាំងពីខ្ញុំអាយុ20ឆ្នាំគត់ហូតដល់ពេលនេះចាស់ហើយចាអញ្ចឹងបទពិសោធន៍ដែលអ្នកគ្រូមានអាចចែករំលែកទៅបងប្អូនគឺបានមិនថាទាំងអស់ទេគឺបានខ្លះសម្រាប់ជាទុនពេលប្រឡងអញ្ចឹងយើងនៅតែប្រមាណថ្ងៃទៀតទេយើងចូលដល់ថ្ងៃឡើងជ្រុញដែលភាសាខ្មែរយើងថាធ្វើហោមពិធីសម្រាប់បញ្ចប់ឆ្នាំសិក្សាទី12ព្រោះយើងរៀនតាំងពីទី1មកយើងអត់ទាន់បានធ្វើហោមពិធីធំទេយើងនិយាយភាសាបច្ចេកទេសសម្រាប់ខ្មែរយើងណាកូនណាហោមពិធីធំនេះគឺសម្រាប់តម្លៃសំខាន់សម្រាប់យើងមួយជីវិតនេះគឺយើងបានសញ្ញាបត្រទូទៅនោះគឺសញ្ញាបត្រទុតិយភូមិនេះការប្រឹងប្រែងរបស់កូនគឺរយៈពេល12ឆ្នាំហើយថ្ងៃដែលទទួលរងចាំគឺនៅសល់តែ5ថ្ងៃខាងមុខអញ្ចឹងអ្នកគ្រូអត់បាននិយាយពីបទពិសោធន៍សម្រាប់អ្នកគ្រូបង្រៀនអីវែងឆ្ងាយទេព្រោះពេលវេលាខ្លីអញ្ចឹងគ្រូនិយាយពីអ្វីដែលយើងត្រូវត្រៀមសម្រាប់ការប្រឡងដូចអ្នកគ្រូធ្លាប់និយាយហើយថាមុខវិជ្ជាភាសាខ្មែរទាមទារឲ្យកូនប្រកែកចេះក្នុងការស្ដាប់គិតកត់កត្តាសំខាន់គឺកូនស្ដាប់ហើយគិតកត់ទៅពេលរៀនពេលដែលកូនអនុវត្តកូនត្រូវយកអ្វីដែលលោកគ្រូប្រាប់ហ្នឹងយកទៅធ្វើតាមពេលខ្លះការនិយាយទៅបើសិនជាកូនអត់ស្ដាប់កូនអត់យល់កូនអត់ស្ដាប់កូនអត់គិតកូនអត់យល់កូនអត់បានសរសេរកូនអត់ចេះសរសេរក្នុងការបង្រៀនរបស់លោកគ្រូគឺបទពិសោធន៍នៃការទទួលជោគជ័យសម្រាប់កូនកូនច្រើនចឹងសង្គមថាឆ្នាំនេះកូនក៏បានជោគជ័យដូចឆ្នាំមុនៗចឹងមានទាំងសោះប្រកែមានទាំងសោះបាត់ឈុំទាំងសោះដឹកសោយការផ្ទេរពុទ្ធិមិនមែនជារឿងស្រួលទេកូនគឺវាលំបាកជួនកាលកូនខ្លះក៏ទទួលយកទៅវិឆាប់បានកូនខ្លះទទួលយកទៅវានៅរឿងសុពេចសុពលមិនច្បាស់លាស់គាត់ថាអ្វីដែលជាការចុងក្រោយសម្រាប់ពួកយើងគឺអត់មានអ្វីសម្រាប់ការបង្រៀនអរវាល្អអន់តទៅទៀតទេគឺមានតែប្រាប់កន្លឹះនៃការសរសេរអញ្ចឹងដូចយើងបានដឹងហើយមុខវិជ្ជាតៃសក្តីយើងគឺមាន3ចំណុចសំខាន់ទី1គឺផ្ដើមទី2តួទី3បញ្ចប់ហើយធ្វើម៉េចទៅដើម្បីឲ្យបានថា3ចំណុចនេះវា full វាមិនខ្វះចន្លោះព្រោះកន្លែងណាក៏ត្រូវតែមានបន្ទុកដែរនៅក្នុងផ្ដើមយើងគឺយើងមានលំនាំចំណូលនិងចំណោតតាមកម្រិតនៃការចែកបន្ទុកតារាងបន្ទុកក្នុងការឲ្យបន្ទុកគឺផ្ដើមនេះគឺជាទូទៅ5ឬក៏ពេលខ្លះចាំខ្លះឲ្យដល់ទៅ10បន្ទុកអញ្ចឹងបើសិនជាកូនបាត់ចំណុចណាមួយក្នុងផ្ដើមនេះគឺយើងបាត់បន្ទុកចំណុចហ្នឹងបន្តមកគឺយើងចូលទៅដល់ទួលសក្តីណាទួលសក្តីយើងហ្នឹងគឺមានឃ្លាភ្ជាប់បញ្យោពាក្យឬក៏បញ្យោកន្សោមពាក្យឬក៏បញ្យោឃ្លានិងបញ្យោន័យបន្ទាប់ពីចំណុច3ហ្នឹងទៅយើងចូលទៅដល់បកស្រាយអាបកស្រាយគឺជាចំណុចដែលយើងត្រូវស៊ីបន្ទុកច្រើនជាងគេវាបានរហូតដល់40បន្ទុកបកស្រាយនេះគឺចែកចេញជា2ផ្នែកមួយផ្នែកគឺកម្រិតសំខាន់និងសក្តិលំអិតនិងមួយផ្នែកទៀតគឺឧទាហរណ៍អញ្ចឹង2ផ្នែកគឺចែកជា2បន្ទុកសម្រាប់កម្រិតសំខាន់និងសក្តិលំអិតគឺ20បន្ទុកសម្រាប់ឧទាហរណ៍គឺ20បន្ទុកហើយធ្វើម៉េចដើម្បីឲ្យបាន20បន្ទុក20បន្ទុកហ្នឹងតរាបណាកូនដឹងណាទី1កម្រិតសំខាន់បើសិនជាប្រធានហ្នឹងគេលើកពីអីអាហ្នឹងឲ្យគេហៅថាកម្រិតសំខាន់ពេលដែលកូនយកកម្រិតសំខាន់ហ្នឹងមកបំបីសក្តិទៅគេហៅថាសក្តិលំអិតសក្តិលំអិតទៅវាអាចមាន1មាន2មាន3ទៅតាមប្រភេទប្រធានបន្ទាប់ពីបានស្អីលំបាត់អស់មកបងកូនចូលទៅដកឧទាហរណ៍នោះវាមានតកតងទាំងក្នុងសង្គមមានតកក្នុងប្រវត្តិសាស្ត្រមានទាំងក្នុងពិភពលោក
មានតែក្នុងអសសិលបើសិនជាកូនបាត់ចន្លោះណាមួយគឺបាត់បន្ទុកផ្នែកហ្នឹងឯងកុំឲ្យបាត់ឲ្យសោះបន្ទាប់ពីបកស្រាយទៅមកចូលទៅដល់សរុបសរុបហ្នឹងក៏នៅកន្លែងដែលមានចំណុចបន្ទុកដែរហើយបន្ទាប់ពីសរុបទៅបានចូលដល់បញ្ចប់អាហ្នឹងគូនិយាយពីលក្ខណៈសេណារ៉ាលឥឡូវយើងបែងចែកទៅសម្រាប់ប្រធាននីមួយៗសម្រាប់ការប្រឡងយើងគឺយើងផ្ដោតសំខាន់ទៅលើប្រធាន3ទី1ប្រធានពន្យល់ទី2ពិធីទី3ពិភាក្សាឲ្យចាំចំណុចទាំងហ្នឹងណាកូនណាបើមិនចាំទេគឺបាត់បន្ទុកព្រោះសរសេរទៅអត់ដឹងថាអឺមិនបាត់ទូកន្លែងដល់សារមូលហេតុអីបាត់បន្ទុកសំខាន់គឺកូនអត់ចាំចំណុចក្នុងការបកស្រាយទី1គឺប្រធានបែបពន្យល់ប្រធានបែបពន្យល់វាមានអាលំនាំលុបចំណោចំណោដូចតែគ្នាទេគាត់ថាការយើងចោតសួរចោតតាមបែបពន្យល់អូខេអានឹងចាំអស់ណាដឹងហើយបាក់ចោតសួរថាម៉េចប្រធានពន្យល់ត្រូវចោតរបៀបម៉េចបានចូលទៅដល់ឃ្លាភ្ជាប់ឃ្លាភ្ជាប់គឺជាធម្មតាគឺទៅភ្ជាប់តាមបែបពន្យល់ដែលមិនចាំបាច់ឲ្យវែងឆ្ងាយទេហើយពាក្យមួយដែលលោកគ្រូតែងតែសរុបពោមិនឲ្យប្រើគឺអីចាំទេគុំតែលោកគ្រូសរុបពោមិនឲ្យប្រើ whatអបិយស្ពានអូខេហើយមួយទៀតគឺយើងគូកប3ណាដំណាគេយើងគូកប3ហ្នឹងអ្នកគូឲ្យនឹងទាំងអស់គ្នាចឹងអត់ទេចឹងពាក្យនេះមិនគួរប្រើពួកយើងនិយាយថាក្នុងឯកសារគេប្រើតែគ្រូគេប្រើចុះនេះឯកសារគេហៅថាឯកសារយោងពួកខ្មែរដូចអត់ដូចបុគ្គលដតេគេពីពីដងគេ4ខ្មែរពីពីដងមិនអាច4កុពេវលាជាការពីពីដងវាអាច2ដដែលក៏មានដែរពីពីដងវាអាច6ក៏មានដែរវាអាស្រ័យទៅតាមអ្វីដែលគេកំណត់មកណាពេលខ្លះយើងគិតថាអញ្ចឹងទៅវាត្រូវក៏ប៉ុន្តែវាខុសពីគោលដៅដែលគេចង់បានអឺបន្ទាប់ពីចូលឃ្លាភ្ជាប់បញ្យលពាក្យឬក៏បញ្យលកន្សោមពាក្យឬក៏បញ្យលឃ្លាប្រធាននីមួយនីមួយវាអាចមានពាក្យវាអាចមានកន្សោមពាក្យវាអាចមានឃ្លាអញ្ចឹងកូនត្រូវបញ្យលបើសិនជាប្រធាននឹងមានពាក្យយើងបញ្យលតែពាក្យបានហើយបើមានបុកទាំងកសោពាក្យយើងបញ្យលទាំងកសោពាក្យទៀតបើមានបុកឃ្លាត្រូវតែឃ្លាទៀតបញ្យលពាក្យបញ្យលកសោពាក្យបញ្យលឃ្លានេះមិនទៀងទាឲ្យកូនទៅបើក business បាច់ជួនណាទេព្រោះពេលវេលាយើងអត់មានចាំបាច់ទៅបើកណាទេយើងមើលតែពាក្យណាដែលវាប្រហែលនឹងន័យរបស់ប្រធានក៏តែក៏ឲ្យវាឆ្ងាយពេកបើគេនិយាយពីលក្ខណៈមនុស្សនឹងថាអឺអាមនុស្សជាស្អីបើគេនិយាយពីអសសនឹងថាអសសនជាស្អីយើងបាច់ចាំអសសលដោយតាមយមន័យដែលគ្រូធ្លាប់ប្រាប់ណាវាច្រើនរាប់យមន័យមិនអស់ទេតែសំខាន់យើងចេះបំបីពាក្យថាយើងត្រូវយកពាក្យស្អីបូកពាក្យអីដើម្បីចេះពាក្យអសសលហ្នឹងអូខេបន្ទាប់ពីយើងបញ្យលពាក្យបញ្យលន័យហើយអឺបញ្យលពាក្យហើយបញ្យលន័យន័យហ្នឹងគឺន័យរួមដែលប្រធានចង់បានតើប្រធាននឹងគេចង់បានពីអីតើបន្ទាប់ពីបញ្យលន័យហើយទៅបានយើងចូលទៅដល់បកស្រាយបកស្រាយហ្នឹងគឺចូលកម្រិតសំខាន់គំនិតសំខាន់គឺគំនិតចម្បងដែលប្រធានបទបានលើកឡើងស្ដាប់ឲ្យតន់គាត់ណាបើស្ដាប់មិនតន់ចាំសួរបើសិនជាប្រធានលើកពីអីអានឹងគឺជាគំនិតសំខាន់យកគំនិតសំខាន់ទៅបំបីសេចក្តីទៅគេហៅថាសេចក្តីលំអិតគ្រប់ត្រសេចក្តីលំអិតគ្រប់ត្រនេះវាអាចមានច្រើនដែលយើងត្រូវយកអំណះអំណាងមកការពារទៅលើប្រធានបទរបស់យើងការពារនេះអត់ទៀងទាអ្វីដែលវាហួសហេតុពេកអត់ទៀងទាអ្វីដែលវាខ្ពស់ពេកអវិលមន្តទៅនឹងកម្រិតនៃការលើកឡើងរបស់ប្រធានគាត់អត់ចាប់បាច់ទៀមទាតែអូត្រូវតែវាអស់សេចក្តីខ្លាំងព្រោះកាលណាអស់ខ្លាំងពេកវាអត់ស៊ីរយៈពេលយើងទៀតយើងមានអាចសម្រាប់ពួកចាសាសង្គមគឺយើងបានពីម៉ោងកន្លះសម្រាប់ចាសាប៉ិតយើងបានតែពីម៉ោងកន្លះទេចឹងយើងរែកលេពេលធ្វើម៉េចឲ្យវាស្មើគ្នាវាអាចនឹងបកស្រាយរបស់យើងបានបន្ទាប់ពីបញ្យលបកស្រាយសេចក្តីលម្អិតហើយកូនចូលទៅឧទាហរណ៍ឧទាហរណ៍ហ្នឹងគឺយើងត្រូវចេះបែងចែកបើសិនជាកូនលើកពីសង្គមក៏លើកអត់ឲ្យវែងពេកដែរច្បាច់យកចំណុចសំខាន់មកបញ្ចូលលើកពីប្រវត្តិសាស្ត្រក៏ច្បាច់យកទៅសំខាន់មកបញ្ចូលអត់ទៀងទាឲ្យបែកអូហូស្ទឹងវែងឆ្ងាយទេហើយនឹងឧទាហរណ៍ក្នុងអសសិលនេះក៏មិនមែនជាការនិទានរឿងឲ្យគេស្ដាប់ដែរកូនមិនមែនទេណាមិនមែននិទានឲ្យគេស្ដាប់ទេគឺយើងច្បាច់យកចំណុចសំខាន់នៅក្នុងរឿងដែលត្រូវមកបញ្ចូលហ្នឹងយកមកដាក់បានហើយមិនទៀងទាឲ្យយើងនិទានរឿងចាប់ពីគេពីព្រេងនេះអីមកម៉េចហ៎បើសិនជាការនិទានរឿងវារហូតទៅដល់អូបឡាយស៊ីពេយើងសូត្រអត់ចប់បងតៃសក្តិនេះបន្ទាប់ពីឧទាហរណ៍ហើយយើងចូលទៅដល់សរុបសម្រាប់ភាពបញ្យលមកណា
សរុបនេះគឺសរុបទៅលើការបកស្រាយមិនមែនតោះសរុបប្រធានឲ្យតម្លៃប្រធានទេសរុបទៅលើការបកស្រាយនៃប្រធានទាំងមូលដែលយើងបកស្រាយក្នុងកលែបំណកស្រាយហ្នឹងតែវាបកស្រាយយើងសរុបឡើងវិញមកគោលសំខាន់ឡើងវិញបន្ទាប់ពីសរុបហើយបញ្ចូលទៅដល់បញ្ចប់បញ្ចប់នេះគឺវាតម្លៃប្រធានវាដោយឆ្លោះបញ្ចាឃើញតាមបែបពន្យល់វាអាចមានខ្លឹមសារវាអាចមានកតិអប្រុមវាផ្ដល់សារៈសំខាន់អញ្ចឹងទៅព្រោះឲ្យបញ្ចូលទៅដល់វិធីមតិផ្ទាល់មតិផ្ទាល់នេះគឺគ្រាន់តែជាការបញ្ចេញទៅលើការបកស្រាយរបស់យើងទេគំនិតរបស់យើងធ្វើឲ្យបញ្ចេញថាប្រធាននឹងវាមានលក្ខណៈយ៉ាងម៉េចវាដល់ជាកត្យអប់រំយ៉ាងម៉េចវាប្រសើរយ៉ាងម៉េចអានឹងលក្ខណៈប្រធានសេនារ៉ាទូទៅណាសម្រាប់ប្រធានបញ្យលតែមករបៀបទៀតគឺប្រធានបញ្យលដែរក៏ប៉ុន្តែវាលីមីតរឿងអញ្ចឹងបើសិនជាលក្ខណៈប្រធានដែរគេចេញលីមីតរឿងទីទៀតគុណប្រាប់ថាតើរឿងណាដែលយើងត្រូវចាប់អារម្មណ៍ជាងគេបើសិនជាប្រធានចេញបែបលីមីតរឿងគាត់អាចសរសេរសេចក្តីលំអិតមួយចំណុចចောက်ឧទាហរណ៍មួយចំណុចណាចောက်អត់ទៀងទាឲ្យសរសេរឧទាហរណ៍ដាច់ចង្កោមឯអត់ទេបើលីមីតរឿងជាទូទៅគឺដឹងថាសេចក្តីលំអិតមួយឧទាហរណ៍មួយសេចក្តីលំអិតមួយឧទាហរណ៍មួយរហូតតទៅចប់ការបកស្រាយតែបើប្រធានទូទៅគឺរកសេចក្តីលំអិតឲ្យអស់ហើយបានចូលទៅដល់ឧទាហរណ៍យល់ទេកន្លែងហ្នឹងហើយនឹងអានោះសម្រាប់ប្រធានលីមីតរឿងឥឡូវចូលទៅមួយទៀតគឺប្រធានបែបប្រៀបធៀបប្រធានប្រៀបធៀបហ្នឹងគឺជួនកាលគេអាចប្រៀបធៀបពីសង្គមបរិយាកាសជួនកាលអាចប្រៀបធៀបពីសកម្មភាពតួអង្គជួនកាលអាចប្រៀបធៀបពីចលនាសសិលឬក៏អាចប្រៀបធៀបពីស្ថានភាពស្នេហាឯណាមួយចឹងទៅទៅយើងដឹងណាដែលនគរតែងតែឲ្យរយៈចុងក្រោយព្រោះថាកូនខ្លះអត់តបានស្គាល់នគរច្បាស់ទេណាព្រោះអត់ដែលទៅរៀនចឹងវានៅមួយចំនួនដែលជាសោះនៅជ័យទៅវាគឺច្រើនស្គាល់នគរជាផ្សេងគឺសោះបាក់ទូកតែមិនមែនមានតាំងវិបាក់ទូកទេមានតាំងពីណកទូល7គាត់ណាហើយមានតាំងពីចពោះវ័ននិយាយរួមទៅគឺឲ្យតែចូលទៅដល់ជ័យទៅវាមិនសូវភ្លេចនគរទេតែតែស្គាល់នគរជាងគេណាហើយក៏មានឡើងជាពីប្រធានបែបប្រៀបធៀបវិញម្ដងប្រធានប្រៀបធៀបនេះគឺជាមុខសញ្ញារបស់ក្រសួងអប់រំដែលគេតម្រូវទី1អតិភិបហ្នឹងណាសម្រាប់ចាំនេះគឺប្រៀបធៀបហ្នឹងគឺសំខាន់ប្រៀបធៀបនេះគឺវាអត់ខុសពីបញ្យលប្រហែលទេអត់ខុសប្រហែលទេវាមានលំនាំចំណោចំណោចដូចគ្នាទេប្រធានណាក៏ដូចគ្នាដែរបន្ទាប់មកបញ្យលឃ្លាបជាប់បញ្យលពាក្យបញ្យលដូចគ្នាតែវាខុសត្រង់ការបកស្រាយបកស្រាយនេះយើងទៅរកលក្ខណៈដូចនិងលក្ខណៈខុសនៃប្រធានបទហ្នឹងនៃស្ថានភាពនឹងនៃតួអង្គនឹងជួនកាលអាចលើកយកលក្ខណៈដូចអញ្ចឹងមកហើយយើងភ្ជាប់ជាមួយនឹងឧទាហរណ៍ក្នុងរឿងតែម្ដងដូចមកចំណុចភ្ជាប់ឧទាហរណ៍មួយដូចមកចំណុចក៏ភ្ជាប់ឧទាហរណ៍មួយបន្ទាប់ពីចប់លក្ខណៈដូចហើយយើងចូលទៅលក្ខណៈខុសលក្ខណៈខុសនឹងក៏ត្រូវតែរកភ្ជាប់ឧទាហរណ៍ជាមួយក្នុងដំណើររឿងដែរការសរសេរលក្ខណៈខុសមានពីររបៀបសម្រាប់ប្រធានបែបប្រៀបធៀបលក្ខណៈខុសទី1គឺគេបង្ហាញម្ខាងឲ្យអស់ព្រួយហើយបើគេចូលទៅម្ខាងទៀតម្យ៉ាងទៀតអត់ទេគេយកខុសម្ខាងមកធៀបជាមួយនឹងខុសម្ខាងទៀតដូចជាយើងរៀបយោអញ្ចឹងណាដូចជាវគ្គវិជ្ជាអញ្ចឹងគេយកអាខុសម្យ៉ាងទៅយកមកខួរបដូរជាមួយនឹងអាខុសម្យ៉ាងទៀតអញ្ចឹងការសរសេរអាចចូលទៅក្នុងប្រងាមួយក៏បានដែរបន្ទាប់ពីប្រៀបធៀបអស់ហើយបើយើងចូលទៅដល់សរុបហើយគាត់ប្រាប់ថាសរុបនឹងវាយ៉ាងម៉េចវាមានប្រមាណសរុបសម្រាប់ការសរសេរតិចទៀតណាឲ្យចប់ប្រធានបីសិនសរុបហើយបានយើងចូលទៅដល់បញ្ចប់បញ្ចប់នឹងគឺវាតម្លៃវាតម្លៃគឺវាតម្លៃតាមបែបប្រៀបធៀបគឺវាតម្លៃឲ្យឃើញពីសារៈសំខាន់ឲ្យរកលក្ខណៈបំដាច់របស់ផ្នែកណាមួយតិចមកហើយបានបន្តិចតបណាចាំចាំបានគាត់ចាំបានទេអូខេហើយបន្តមកឲ្យយើងចូលទៅដល់ប្រធានបែបពិភាក្សាអានេះគឺជាប្រធានមួយដែលស៊ីពេលច្រើនបើសិនជាកូនរយៈពេល1ម៉ោងកន្លះទុកចោលណាទុកឲ្យហួសតែ5នាទីគឺកូនស្រាក់អត់តមកប្រធាននេះគឺទៀមទាយកមកឈ្នះបាយមកទៅអត់មានងើបទេណាបើសិនជាចេញប្រធានភាសាមែនកូនសរសេរអត់អាចអង្គុយលេងបានពោះវាវែងបន្តិចវាហាក់ដូចជាប្រធានពន្យល់2នៅក្នុងប្រធានពិភាក្សាតែមួយប្រធានពិភាក្សានេះវាអាចជាពិភាក្សាសុទ្ធការពិភាក្សាពេញលេងនិងពិភាក្សាប្រៀបធៀប
ជាទូទៅគេចាំតាឲ្យលក្ខណៈទម្រង់វិភាសាប្រៀបធៀបពីព្រោះកាលណានិយាយពីវិភាសាប្រៀបធៀបហ្នឹងគឺយកប្រធាន2បតិ2មកមិចបញ្ចូលគ្នាដើម្បីយកលក្ខណៈណាមួយវាប្រសើរជាងប្រធានវិភាសាប្រៀបធៀបហ្នឹងក៏ជាគោលដៅសំខាន់របស់ក្រសួងដែរណាអញ្ចឹងយើងអាចលើកវិភាសាខុសពីប្រធានខាងលើពីមិញហ្នឹងគឺដោយសារតែប្រធានវិភាសានេះវាមាននៅក្នុងអំណោសាយវាមានមតិស្របនិងមតិផ្ទុយអញ្ចឹងអត់ទេសម្រាប់ប្រធានមតិ1នឹងគឺមានមតិស្របនិងមតិផ្ទុយបានន័យថាមតិស្របគឺប្រធានលើកឲ្យហើយប្រធានលើកឲ្យហើយយើងត្រូវយកមតិផ្ទុយពីក្នុងប្រធានដែលលើកឲ្យនឹងទៀតមតិតែមួយក៏ប៉ុន្តែវាមានស្របមានមានផ្ទុយតែករណីប្រធានមតិ2មតិទី1នឹងគេចាត់ទុកស្មើនឹងមតិស្របតែមិនមែនជាមតិស្របទេមតិទី2ចាត់ទុកស្មើនឹងមតិផ្ទុយតែមិនមែនជាមតិផ្ទុយទេអញ្ចឹងកូនចាំមិននឹងបានអាចទៅសរសេរបានណាបើអត់ចាំមិននឹងសរសេរបានទេអត់ដឹងចង់និយាយពីអីអញ្ចឹងកលឹះគឺសំខាន់គឺសម្រាប់ការសរសេរថ្ងៃប្រឡងគឺអញ្ចឹងហើយចេញតម្រងណាមួយក៏អាចសរសេរបានដែរព្រោះនៅក្នុងការបកស្រាយប្រធានពិភាក្សានេះតម្រងបើសិនជាលក្ខណៈប្រធាន1គឺត្រូវតែរកមតិស្របមួយណាអស់មតិស្របទៅចូលមតិផ្ទុយរួចហើយបើសិនជាប្រធានមតិវិភាសាមតិ2មតិទី1ចាត់ទុកស្មើមតិស្របនឹងគឺនិយាយហ្នឹងអស់វាមានទាំងកំណត់សំខាន់វាមានទាំងស្អីលម្អិតគ្រប់ត្រវាមានតែឧទាហរណ៍អញ្ចឹងវាស្មើនឹងប្រធានវិភាសាមួយបាត់អស់ប្រធានបញ្ញោមួយបាត់ចឹងអត់ទេរួចដល់ចាប់ប្រធានទី1ហ្នឹងបានចូលទៅមតិទី2មតិទី2ក៏មានកំណត់សំខាន់មានស្អីលម្អិតមានឧទាហរណ៍ដូចគ្នាឃើញទេវាវែងចាំមកទៀនទៀតឲ្យទុកពេលចោលទេពេលណាក៏មិនអាចចោលបានមកវិនាទីក៏ចោលបានដែរណារួចបន្ទាប់ពីបកស្រាយទៅបានយើងចូលទៅដល់សង្យោគសង្យោគហើយសង្យោគគឺជាការច្បិចមតិទាំងពីរមកបញ្ចូលគ្នារួចហើយបានចូលទៅដល់បញ្ចប់បញ្ចប់ក៏វិតម្លៃវិតម្លៃប្រធាននេះគឺឲ្យឃើញពីអ្វីដែរវាត្រឹមត្រូវវាមិនទាន់ត្រឹមត្រូវវាសមហេតុផលឬក៏មិនសមហេតុផលអញ្ចឹងទៅនេះគឺជាគោលសំខាន់នៃការសរសេរតៃសេរីបែបប្រធានទាំង3ទម្រង់នេះសម្រាប់ការត្រៀមប្រឡងរបស់កូនណាអញ្ចឹងឥឡូវនេះគ្រូបង្ប្រាប់ពីរបៀបនៃការសរសេរសម្រាប់ប្រធានបុយលដំបូងឡើយគឺយើងត្រូវចូលបន្ទាត់សម្រាប់លំដងបញ្ហាគាត់ណាចូលបន្ទាត់ហ្នឹងយ៉ាងហោចទៅក៏បាន3កាឡាដែរចូលយ៉ាងហោចក៏បាន3កាឡាសុភៅដែរក្រដាស់យើងបើសិនជាអត់មានកាឡាទេយើងអាចស្មានថាជា3កាឡាមកបន្ទាប់ពីចូលទៅដល់លំនាំចំណោទអត់ចុះបន្ទាត់ទេចំណោទបានយើងចុះបន្ទាត់ម្ដងទៀតសរសេររបៀបហ្នឹងតែគាត់ដឹងថាយើងជាអ្នករៀនបើសិនគាត់អត់ធ្វើអញ្ចឹងអត់ដឹងថាអ្នករៀនទេព្រោះអត់ដែលថាអត់ដែលចូលរៀនចាំអត់ដឹងរបៀបនៃការសរសេរបន្ទាប់ពីចំណោទចុះបន្ទាត់ហ្នឹងហើយបានចូលទៅដល់តួឃ្លៀបជាប់ឃ្លៀបជាប់ហ្នឹងក៏ត្រូវតែចុះបន្ទាត់ដែរចុះស្មើនឹងចំណោទហ្នឹងចុះបន្ទាត់ស្មើនឹងចំណោទហើយបានចូលទៅដល់បុយលពាក្យបុយលនៃគឺអត់ចុះបន្ទាត់ទេបន្ទាប់ពីបុយលនៃហើយចូលទៅដល់បកស្រាយបកស្រាយនេះគឺចាប់ផ្ដើមចុះបន្ទាត់ទៅទៀតណាចុះបន្ទាត់បើចាំចេញចូលចេញចូលទេបើថា3កាឡាដល់3កាឡាស្មើគ្នាមកបន្ទាប់ពីចូលទៅដល់បកស្រាយហ្នឹងពេល class style ខ្លះគេឲ្យឧទាហរណ៍គេឲ្យចុះបន្ទាត់ណាក៏ប៉ុន្តែមិនបាច់ចុះទេកុំអីវាកុំឲ្យវាច្រើនវាប្រតិកាឡាគ្នាមើលអត់ដឹងថាជុំការប្រធានខ្លះឧទាហរណ៍កន្លែងស្គីលំអិតមួយឧទាហរណ៍មួយចឹងចុះបន្ទាត់ចប់នឹងជាប្រមាណចុះរាប់សិបចុះទៅទៅជាសំណួរណាចឹងកន្លែងឧទាហរណ៍កូនបាច់ចុះបន្ទាត់ក៏បានដែរបើសិនជាលក្ខណៈប្រធានទូទៅយើងអាចចុះបន្ទាត់បានតែបើប្រធានសម្រាប់លីមីតរឿងអីគឺចុះបន្ទាត់ទៅវាតដែរពេកវាច្រើនពេកបកស្រាយចប់ចូលទៅដល់សរុបសរុបនឹងចុះបន្ទាត់ម្ដងទៀតចុះបន្ទាត់ម្ដងទៀតហើយបានចូលទៅដល់បញ្ចប់បញ្ចប់វាតម្លៃនេះគឺចុះបន្តម្ដងទៀតអញ្ចឹងបើមិញមិនចុះហើយក៏មិនបានចុះហើយនេះទំ5ឯង6បើចុះហើយចុះបន្តរហូតដល់បញ្ចប់នេះគឺចុះតែម្ដងទេវាតម្លៃហើយនឹងមកទេផ្ទាល់អត់ចុះបន្តទេអាហ្នឹងសម្រាប់របៀបសរសេរប្រធានបែបពន្យល់ឥឡូវមួយទៀតលក្ខណៈប្រធានបែបប្រៀបធៀបនៅក្នុងផ្ដើមគឺដូចគ្នាចុះតែពីរដងទេណាតែសម្រាប់ចូលម្ដងតួការបកស្រាយរបស់យើងឃ្លៀបជាប់នឹងយើងចុះម្ដងហើយបើយល់ពីយល់នេះយើងអត់ចុះទេ
ចុះបកស្រាយលក្ខណៈដូចលក្ខណៈដូចយើងចុះម្ដងឯងបកស្រាយលក្ខណៈដូចបន្ទាប់ពីលក្ខណៈដូចមកគឺយើងសរុបមតិម្ដងណាចាំគាត់ណាសរុបមតិម្ដងសរុបមតិនឹងអត់ទៀមទាអ្វីវិញឆ្ងាយឯងគាត់ថាសរុបទៅលើលក្ខណៈដូចថាហ្នឹងពិតជាដូចគ្នាមែនរួចហើយបានចុះពីលក្ខណៈដូចមកសរុបហើយបានចុះទៅដល់លក្ខណៈខុសលក្ខណៈខុសនេះគឺយើងត្រូវចុះបន្ទាប់ម្ដងទៀតណាបន្ទាប់ពីបកស្រាយលក្ខណៈខុសឲ្យអស់ទៅមានឧទាហរណ៍ពីអីហើយទៅបានយើងសរុបលក្ខណៈខុសនឹងម្ដងទៀតតែសរុបនេះគឺអត់បានបន្ទុកអីគាត់ណាគាត់តែជាការសរុបរួមទៅលើការនិយាយលើលក្ខណៈនេះមួយមួយទេបន្ទាប់ពីសរុបនឹងហើយបានចូលទៅសរុបរួមមួយសរុបរួមនោះគឺយើងបានបន្ទុកវិញហើយវាមានសរុបទាំងបូកទាំងមតិលក្ខណៈដូចនិងលក្ខណៈខុសអាហ្នឹងគឺបន្ទុកយើងដែលត្រូវបាននៅកន្លែងនឹងវិញតែបើអាសរុបពីខាងលើគឺអត់បានទេស្ដាប់ឲ្យបានគាត់ណាបើសិនជាបាត់ចំណុចណាគឺបាត់បន្ទុកហើយបន្ទាប់ពីសរុបរួមនឹងហើយបានចូលទៅដល់វាតម្លៃវាតម្លៃត្រូវចុះម្ដងទៀតចុះម្ដងទៀតហើយយើងលែងមានចុះអីទៀតហ៎បើទៀតតក៏អត់ចុះដែរអញ្ចឹងមិញប្រមាណចុះហើយ9ចុះមកចុះបន្ទាប់ពីប្រធានប្រៀបធៀបទៅយើងចូលទៅប្រធានពិភាសាពិភាសាគឺស្រៀងតែប្រៀបធៀបនឹងឯងចុះបន្ទាប់គឺដូចគ្នាកន្លែងផ្ដើមចុះដូចគ្នាឃ្លាភ្ជាប់ចុះដូចគ្នាបកស្រាយមតិស្របឬក៏មតិទី1ចុះដូចគ្នាប្រធានមតិ2យើងអត់អាចប្រើមតិស្របបានទេគាត់ណាយើងប្រើថាមតិទី1បើប្រធានមតិតែ1គេហៅថាមតិស្របកន្លែងបកស្រាយចាប់ផ្ដើមប្រធានមតិ2ហៅថាមតិទី1នៅក្នុងមតិទី1ឬក៏មតិស្របហ្នឹងគឺមានកម្រិតសំខាន់យើងអត់បកស្រាយចុះបន្ទាត់ទេឲ្យអស់សេចក្តីមកបានដល់សរុបមតិស្របបើយើងចុះបន្ទាត់ឬក៏សរុបមតិទី1ចុះបន្ទាត់សរុបមតិនឹងឲ្យចុះទៅដល់មតិផ្ទុយឬក៏មតិទី2អានឹងចុះបន្ទាត់ម្ដងទៀតណាចុះបន្ទាត់ម្ដងទៀតទៅបានអស់សេចក្តីទៅចូលទៅដល់សរុបចុះបន្ទាត់មួយទៀតសរុបមតិទី2ឬក៏សរុបមតិផ្ទុយតែសរុបហ្នឹងគឺនៅតែអត់បន្ទុកដដែលបើបាត់គឺគេដកណាបន្ទាប់ពីសរុបនឹងហើយចូលដល់សង្យោគសង្យោគនេះគឺយើងត្រូវចុះបន្ទាត់មួយទៀតវាជាធាតុផ្សំរវាងមតិសពនឹងមតិផ្ទុយឬក៏មតិទី1និងមតិទី2ចុះបន្ទាត់ម្ដងទៀតហើយបានចូលទៅដល់បញ្ចប់បញ្ចប់ត្រូវចុះបន្ទាត់ម្ដងទៀតអញ្ចឹងប្រមាណចុះដែរហ្នឹង9ចុះដូចគ្នាណាអញ្ចឹងពិភាក្សាហើយនឹងប្រៀបធៀបនឹងគឺ9ចុះដូចគ្នាដល់ឡែកពន្យល់ដូចជាតែ7ទេណាណា7ចុះហើយអញ្ចឹងវាខុសពីប្រធានខាងលើហើយអានេះគឺទម្រង់នៃការសរសេរលក្ខណៈនៃការសរសេរគឺកូនត្រូវចាំមិនដឹងឲ្យបានបើចាំអត់បានទេកូនបាត់បន្ទុកឥឡូវកូននិយាយពីមេរៀនដែលយើងចាប់អារម្មណ៍ត្រូវរៀនសម្រាប់កម្មវិធីសិក្សារបស់យើងទី12នេះគឺរឿងរៀមកេរ្តិ៍ជារឿងអតិភិបទី1ដែលក្រសួងដាក់ឲ្យសិក្សារហូតសម្រាប់វិទ្យាសាស្ត្រសង្គមយើងសង្គមគឺបានរហូត42ម៉ោងណាសម្រាប់វិទ្យាសាស្ត្រពិត36ម៉ោងអញ្ចឹងគឺរៀនរយៈពេល3ខែរៀមកេរ្តិ៍ត្រូវតែច្បាស់លាស់ហ្មងអតិភិបទី1គឺរឿងរៀមកេរ្តិ៍បន្តមកបានចូលរឿងប្រវេសន្តរបន្តមកបានចូលរៀមទុំទាវហើយក៏នៅមានរឿងដតីទៀតដែរសម្រាប់កម្មវិធីសិក្សាទី12រឿងគូលីកំណែនភូមិនិរិឆានថាកាយចិត្តចោលព្រះអាទិត្យថ្មីរលើផែនដីចាស់រឿងដូចយោឬដូចដំដិនភូមិនិរិឆាននៅមិញហ៎ភូមិនិរិឆានរឿងអសសលបរទេសរាមាយណៈហង្សយុនហង្សយុនក៏យើងធ្វើនីយកម្មចេញពីយើងប៉ែសម្រួលចេញពីបរទេសដែរទោះបីថាវាជាសាស្ត្រដៃរបស់ជាតិយើងក៏តែយើងប៉ែសម្រួលចេញពីភាសាថៃមួយទៀតដែលយើងរៀននៅចុងឆ្នាំទី12គឺរឿងរបស់បរទេសគឺរឿងហាំឡេតហើយនៅរឿងប៉ូលអេវីសនីណារឿងទាំងពីរនេះសង្ឃឹមថាប្រហែលជាមិនសូវដឹងមិនសូវចាំព្រោះអត់បានរៀនបើសោះតែវាចុងកម្មវិធីពេកតែគ្រូមើលសភៅដែលក្រសួងដាក់ឲ្យគឺមានកាពិធៀបដោយយករឿងទុំទាវទៅប្រៀបធៀបជាមួយនឹងពលវិសនីសាហាទុំទាវទៅប្រៀបធៀបជាមួយនឹងសាហាពលវិសនីអញ្ចឹងទៅផ្ទះវិញទៀមទាវឲ្យមើលរឿងហ្នឹងបណ្ដើណោះយ៉ាងហោចណាស់ក៏បានខ្លះដែរឲ្យដឹងថាដំណើររឿងហ្នឹងវាមានអីជួនកាលទៀតការនិយាយពីវីរភាពរបស់តួអង្គ
ផ្សារភ្ជាប់ទៅនឹងហាំឡេតក៏មានអានឹងរឿងដែលយើងត្រូវចាប់អារម្មណ៍គឺរឿងទាំងនឹងឥឡូវនេះអ្នកគ្រូប្រាប់រឿងអ្នកគ្រូប្រាប់ពីរបៀបនៃការសរសេរក៏មានឆ្ងល់ត្រង់ណាទៀតដែលអាចសួរបានណាមានកន្លែងណាទៅសួរទេកូនមានអីទៅសួរទេមានអីសួរអត់ទេចាំមានសួរកូនសួរបាទអ្នកគ្រូខ្ញុំចង់ដឹងថាក្នុងណាចាយាយជីក្រូហ្វូនប្រៀបធៀបអបមានមតិស្រោមមតិផ្ទុយឯកូនកន្លែងយើងសង្យោគមតិអូនណាសង្យោគមតិមិញគ្រូប្រាប់ថាវាជាធាតផ្សំរវាងមតិស្រោមមតិផ្ទុយយើងច្បិចអាស្រោមមកនិយាយតិចមកហើយបានច្បិចអាផ្ទុយហ្នឹងមកនិយាយសង្យោគចូលគ្នាបើសិនជាលក្ខណៈប្រធានពិភាក្សាមតិ1មតិស្រោមសុំឲ្យផងម្យ៉ាងព្រោះអីមកមតិផ្ទុយសុំឲ្យផងម្យ៉ាងព្រោះអីអានសម្រាប់ធៀបភាសាមតិ1ហើយចប់ណាតែបើសម្រាប់ប្រធានភាសាមតិ2មតិស្រោបស្រោបផងម្យ៉ាងមតិផ្ទុយម្យ៉ាងហើយយើងបូកអាម្យ៉ាងម្យ៉ាងចូលគ្នាទៀតដើម្បីជាការយកទស្សនៈរួមមួយសង្យោគរួមមួយជៀសវាងនៅការប្រើប្រាស់មតិពិភាក្សាអូខេចានោះសម្រាប់ប្រធានមតិ2តោះមានអីទៅសួរទៀតសួរឲ្យហើយកុំឲ្យឆ្ងល់អូខេជូនមួយសំណួរចុងក្រោយបងណាកောက်ឈរឡើងសួរផ្ទាល់តែម្ដងខ្ញុំចង់ឲ្យអ្នកគ្រូជួយបកស្រាយថាសង្គមហើយនឹងវិទ្យាសាស្ត្រចំពោះវិញ្ញាសាខ្មែរទៅលើម៉ោងហេតុអ្វីបានជាខុសគ្នាពីមានមូលហេតុអីដែរណាគ្រូចាចាអឺដោយសារតែសង្គមយើងអតិភិបសម្រាប់អសសិលខ្មែរអញ្ចឹងនៅខាងវិទ្យាសាស្ត្រគេអតិភិបទៅលើកម្រិតវិជ្ជាចាំតែរយៈពេលនៃការប្រឡងគាត់ណាវា2ម៉ោងកន្លះបើខ្មែរយើងសង្គមគឺ2ម៉ោងកន្លះសម្រាប់ខាងបច្ចុប្បន្នយើងតែ1ម៉ោងកន្លះទេអញ្ចឹងប្រធានមួយដូចគ្នាអ្នកគាត់តែនិយាយថាប្រធានតែសក្តីមួយនឹងអាចសរសេរ1ម៉ោងក៏ចប់1ម៉ោងកន្លះក៏ចប់2ម៉ោងក៏ចប់3ម៉ោងក៏ចប់ report 20ទំព័រក៏ចប់ណាអញ្ចឹងវាអាស្រ័យទៅតាមពេលបើគេឲ្យពេលយើងច្រើនបើនិយាយថាយើងទៅរកសក្តីលំអិតគ្រប់តឲ្យវាច្រើនបើគេឲ្យពេលយើងតិចយើងត្រូវកាត់ចំណុចសក្តីលំអិតគ្រប់តឲ្យវានៅសល់ល្មមអាចទទួលយកបានស្របទៅតាមពេលវេលាហើយការបកស្រាយរបស់យើងអត់ពង្រីកសក្តីឲ្យបានទលាយសម្រាប់ភាសាពិតបើបកស្រាយពង្រីកសក្តីទលាយពេកវាអត់ទាន់ពេលវេលាតែសម្រាប់ភាសាសង្គម2ម៉ោងកន្លងគឺ full គ្រប់គ្រាន់សម្រាប់ការពង្រីកសក្តីប្រធានមួយនឹងសម្រាប់ដាក់ភាសាពិតក៏បានសង្គមក៏បានដូចគ្នាចា៎គុណសូមអរគុណច្រើនអ្នកគ្រូចំពោះការបកស្រាយដ៏មានអត្ថន័យយ៉ាងក្បោះក្បាយបាទអរគុណច្រើនសូមអញ្ជើញអ្នកគ្រូសម្រួលអេរីយ៉ាបតបាទសូមអញ្ជើញអរគុណបាទចឹងចឹងក្រោយសូមអរគុណបន្តិចសូមអរគុណដល់ភាសា CEO ដែលអញ្ជើញខ្ញុំមកជាកិត្តិយសនៅពេលនេះហើយសូមអរគុណដល់បងប្អូនដែលចំណាយពេលមកអង្គុយស្ដាប់ទូបីចិត្តប្រឡងក៏ដោយជូនពរឲ្យជោគជ័យទៅទីល្អគ្រប់គ្នាគុណ